ហរដ្ឋអាមេរិកអំពាវនាវជាថ្មីទៀតឲ្យមានការដោះលែងលោកកឹមសុខាមេធាវីស្នើសុំចក្រមប្រកាសសាក្រមលើសំណុំរឿងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីឲ្យបានឆាប់រហ័សសង្គមស៊ីវិលបារម្ភថាឈ្មួញមួយចំនួនបានយកងារជាអង្ញាទៅប្រើប្រាស់ដើម្បីកេងប្រវ័ញ្ចពលរដ្ឋនិងរកស៊ីខុសច្បាប់អង្គការលីកាដូនិងសមាគមធាងត្នោតបដិសេធចូលរួមប្រជុំជាមួយរដ្ឋាភិបាលសាជាថ្មីរួមនឹងព័ត៌មានផ្សេងទៀតពីទូរទស្សន៍អាស៊ីស្រីសម្រាប់យប់ថ្ងៃអង្គារទី10ខែកញ្ញាឆ្នាំ2019បាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីសហរដ្ឋអាមេរិកអំពាវនាវសារជាថ្មីម្ដងទៀតដល់របបរបស់លោកហ៊ុនសែនឲ្យដោះលែងមេបកប្រឆាំងគឺលោកកឹមសុខាដែលកំពុងជាប់ឃុំនៅក្នុងផ្ទះសហរដ្ឋអាមេរិកចាត់ទុកចំណាត់ការលើលោកកឹមសុខានឹងការរំលាយគណៈបកសង្គ្រោះជាតិដោយគ្មានភស្តុតាងច្បាស់លាស់នោះថាគឺជាការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Morgan Ortegas ថ្លែងក្នុងវីដេអូឃ្លីបខ្លីមួយដែលត្រូវបានបង្ហោះនៅលើទំព័រ Facebook ផ្លូវការរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជានៅថ្ងៃទី10ខែកញ្ញានេះថាបទចោទប្រកាន់ដើម្បីចាប់ខ្លួនលោកកឹមសុខានោះគឺជាបទចោទដែលគ្មានមូលដ្ឋានThe Cambodian government has yet to try him. រដ្ឋាភិបាលកម្ពុជាមិនទាន់បានកាត់ទោសឬបង្ហាញភស្តុតាងណាមួយដែលគួរឲ្យទុកចិត្តនោះឡើយដើម្បីបញ្ជាក់ចំពោះការអះអាងរបស់ខ្លួនដែលត្រូវបានប្រើដើម្បីរំលាយគណៈបកប្រឆាំងដែលធំជាងគេគឺគណៈបកសង្គ្រោះជាតិហើយនឹងដើម្បីដកតំណែងតំណាងជាប់ឆ្នោតត្រឹមត្រូវជាង 5,000 នាក់ទង្វើនេះគឺបំផ្លាញលទ្ធិប្រជាធិបតេយ្យពហុបកនៅប្រទេសកម្ពុជាដែលជាគោលការណ៍មានចែងក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសនេះសហរដ្ឋអាមេរិកសូមអំពាវនាវម្ដងទៀតដល់រដ្ឋាភិបាលកម្ពុជាឲ្យទម្លាក់រាល់ការចោទប្រកាន់ទៅលើលោកកឹមសុខាប្រគល់ឡើងវិញនូវសិទ្ធិនយោបាយនិងសិទ្ធិបរិវត្តជូនគាត់ឲ្យនឹងដោះលែងនៅអ្នកទាំងឡាយណាដែលត្រូវបានឃុំខ្លួនតាមអំពើចិត្តបាទទន្ទឹមនឹងនេះដែរសហរដ្ឋអាមេរិកក៏អំពាវនាវដល់របបក្រុងភ្នំពេញឲ្យជំរុញឲ្យមានការផ្សះផ្សាជាតិឡើងវិញដោយអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយនិងសង្គមស៊ីវិលអាចដំណើរការបានដោយគ្មានការភ័យខ្លាចការគំរាមកំហែងណាមួយនៅក្នុងការបញ្ចេញមតិនិងការជួបប្រជុំដែលធានាដោយច្បាប់បាទអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានិងជាអ្នកណែនាំពាក្យក្រសួងយុទ្ធសាស្ត្រលោកចិនម៉ាលីននៅនោះថ្លែងចាត់ទុកសេចក្តីថ្លែងការណ៍របស់សេចក្តីអំពាវនាវរបស់សហរដ្ឋអាមេរិកនេះថាជាការជំរុញឲ្យរដ្ឋាភិបាលបំពេញច្បាប់លោកចិនម៉ាលីនថ្លែងថាទាំងករណីលោកកឹមសុខានិងការរំលាយគណៈបក្សសង្គ្រោះជាតិសុទ្ធសឹងតែជាការអនុវត្តច្បាប់របស់ស្ថាប័នតុលាការដែលរដ្ឋាភិបាលមិនអាចលូកលាន់បាននោះឡើយវាដូចអត់មានរឿងអីចម្លែកទេដែលខាងស្ថានទូតលើកឡើងហើយវាមិនមែនជាលើកទី1ទេដែលធ្វើមិនព្រមយល់មិនព្រមទទួលយកយន្តការអនុវត្តច្បាប់របស់កម្ពុជាណាប្រហែលជាអាចមានអីនៅពីក្រោយហ្នឹងតែខ្ញុំមិនអាចធ្វើការសន្ធានបានទេតើសួរខាងស្ថានទូតអាមេរិកណាតែសម្រាប់កម្ពុជាយើងនៅតែប្រកាន់ជំហរថាអ្វីដែលខាងសហរដ្ឋអាមេរិកលើកឡើងគឺជាយន្តការនៃការអនុវត្តច្បាប់របស់កម្ពុជាបាទប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានសម្ដែងការនៃរបបលោកហ៊ុនសែនសម្រុកចូលចាប់ខ្លួនទាំងកណ្ដាលអាត្រៀតនៅថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ទាំងដែលរូបលោកកំពុងតែមានអភ័យឯកសិទ្ធិជាសមាជិកសភានៅក្នុងនាមជាអ្នកតំណាងរាស្ត្រស្របច្បាប់នៅឡើយតឡាការរបបលោកហ៊ុនសែនបានចោទប្រកាន់លោកពីបទសន្ធិទិភាពឬជាការត្រូវរើគ្នាជាមួយរដ្ឋបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាល
បន្ទាប់ពីចាប់ខ្លួនលោកកឹមសុខារបបក្រុងភ្នំពេញក៏បានរំលាយគណៈបក្សប្រជាជាតិនៅខែវិច្ឆិកាឆ្នាំ2017របបនេះបានហាមប្រាមឬក៏ហាមឃាត់ថ្នាក់ដឹកនាំគណៈបក្សនេះមិនឲ្យធ្វើសកម្មភាពនយោបាយក្នុងរយៈពេលដល់ទៅ5ឆ្នាំហើយបានយកអាសនៈសភានិងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សនេះជាង 5,000 អាសនៈទៅចែកគ្នាកាន់កាប់ជាបន្តបន្ទាប់បន្ទាប់ពីអវត្តមានគណៈបក្សសង្គ្រោះជាតិរបបលោកហ៊ុនសែនបានរៀបចំព្រឹត្តិការណ៍បោះឆ្នោតបែបបង្ក្រប់កិច្ចមួយនៅចុងខែកក្កដាឆ្នាំ2018ដោយកសោបយកអាសនៈសភាទាំងស្រុងមកក្រោបក្តាប់តែម្នាក់ឯងតែម្ដងបាទអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាមានមូលហេតុមួយចំនួនដែលសហរដ្ឋអាមេរិកអំពាវនាវម្ដងហើយម្ដងទៀតឲ្យមានការដោះលែងលោកកឹមសុខាលោកអែមសវណ្ណារាថាមូលហេតុទី1គឺដោយសារតែរដ្ឋាភិបាលកម្ពុជាចោទសហរដ្ឋអាមេរិកថាជាអ្នកនៅពីក្រោយខ្នងលោកកឹមសុខាដូច្នេះហើយសហរដ្ឋអាមេរិកចាំបាច់ត្រូវតែរកខុសត្រូវរឿងនេះចំពោះរឿងនេះទី2ឯណោះវិញលោកថានៅក្នុងនាមជាប្រទេសប្រជាធិបតេយ្យគំរូមួយសហរដ្ឋអាមេរិកចាំបាច់ត្រូវតែបង្ហាញកង្វល់របស់ខ្លួននៅពេលដែលឃើញកម្ពុជាដើរផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដនោះបើស្ថានភាពកម្ពុជាយើងអត់មានឆ្លើយតបទៅនឹងការលើកឡើងពីអាមេរិកឬក៏ពីអឺរ៉ុបទេខ្ញុំគិតថាសហរដ្ឋអាមេរិកអាចមានវិធានការបន្តបន្ទាប់គឺពន្យារនៃនីតិវិធីច្បាប់ពាក់ព័ន្ធនឹងច្បាប់ប្រជាធិបតេយ្យ HR 521នេះការជំរុញមានការកោះប្រជុំសមាជិកហត្ថលេខីនៃកិច្ចប្រឹក្សារបស់ប៉ារីសហ្នឹងឡើងវិញទី3អាចវិធានការ GSP ដែលកម្ពុជាទទួលបាន2ឆ្នាំម្ដង2ឆ្នាំម្ដងហ្នឹងបាទបច្ចុប្បន្នសមាជិកសភាសហរដ្ឋអាមេរិកកំពុងតែរៀបចំច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2019ឬហៅកាត់ថា HR 526ដើម្បីដាក់ទណ្ឌកម្មមន្ត្រីរបស់លោកហ៊ុនសែនចំពោះទង្វើរំលោភសិទ្ធិមនុស្សនិងរំលាយប្រជាធិបតេយ្យធ្ងន់ធ្ងរនៅកម្ពុជានេះចំណែកឯសហភាពអឺរ៉ុបបន្តវិញក៏កំពុងតែអនុវត្តនីតិវិធីព្យួរការអនុគ្រោះពន្ធ EBA ពីកម្ពុជាហើយការសម្រេចចិត្តចុងក្រោយនឹងធ្វើឡើងនៅអំឡុងខែកុម្ភៈឆ្នាំ2020ខាងមុខបាទលោកនាងជាទីមេត្រីយើងបន្តពិនិត្យមើលសំណុំរឿងការធ្វើទុកបុកម្នេញលើមន្ត្រីគណៈបកនៅតាមមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិនោះបាទមេឃុំគណៈបកសង្គ្រោះជាតិលោកហ៊ុនសុគង្គត្រូវសមាជិកបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារខេត្តកំពង់ចាមនិងត្រូវចោទប្រកាន់ចំនួន2បទល្មើសភរិយាមេឃុំគណៈបកសង្គ្រោះជាតិលោកហ៊ុនសុគង្គហៅការចោទប្រកាន់នេះថាជារឿងអយុត្តិធម៌ព្រោះស្វាមីលោកស្រីមិនបានប្រព្រឹត្តកំហុសខុសច្បាប់នោះឡើយមន្ត្រីសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តកំពង់ចាមអ្នកស្រីធីមណារិនឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី10ខែកញ្ញានេះថាមេឃុំគណៈបក្សសង្គ្រោះជាតិលោកហ៊ុនសុគង្គរងការចោទប្រកាន់ចំនួន2បទល្មើសគឺទី1បទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអាតនិងទី2គឺបទល្មើសសមគំនិតនៅក្នុងការប្រព្រឹត្តបទល្មើសអ្នកស្រីបន្តថាសមាជិកបានយកលោកហ៊ុនសុគង្គទៅឃុំខ្លួននៅពន្ធនាគារខេត្តកំពង់ចាមតាំងពីថ្ងៃទី7ខែកញ្ញាមកម្ល៉េះជាខាងអធិបយើងនឹងធ្វើការឃ្លាំមើលនឹងតាមដានការវិវត្តនៃបញ្ហាចំពោះករណីនេះបន្តទៀតដើម្បីឲ្យដឹងថាតើពួកគាត់នឹងមានមេធាវីមានអ្នកតំណាងស្បច្បាប់សម្រាប់ហើយឬនៅណាព្រោះមកដល់ពេលនេះយើងឃើញថាទាំងអ្នកតំណាងនិងសិច្ញាគាត់ឬក៏ជាប្រពន្ធរបស់គាត់មិនទាន់បានជួបនៅឡើយទេបាទអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺរឿងនេះពីស្នងការនគរបាលខេត្តកំពង់ចាមលោកអែមកសលនៅថ្ងៃទី10ខែកញ្ញាក៏ប៉ុន្តែទូរស័ព្ទហៅចូលគ្មានអ្នកទទួលចំណែកឯអ្នកនាំពាក្យសាលាដំបងខេត្តកំពង់ចាមលោកជុំណារ៉ាន់ក៏មិនអាចទទួលសុំការឆ្លើយបំភ្លឺបាននោះដែរ
ភរិយាលោកហ៊ុនសកុងលោកស្រីខាន់សកុនធាឲ្យស៊ីស្រីដឹងថាលោកស្រីបានចូលជួបស្វាមីលោកស្រីនៅក្នុងពន្ធនាគារខេត្តកំពង់ចាមបានម្ដងរួចហើយគឺនៅរសៀលថ្ងៃទី10ខែកញ្ញាលោកស្រីបន្តថាស្វាមីបានប្រាប់លោកស្រីថាសមត្ថកិច្ចបានចាប់ខ្លួននិងចាប់ប្រកាន់រូបគាត់ដោយសារតែគាត់បានទៅជួបលោកសំអាស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី15ខែសីហាកន្លងទៅលោកស្រីឲ្យដឹងទៀតថាពេលនេះលោកស្រីកំពុងតែពឹងពាក់មេធាវីដើម្បីជួយការពារក្តីឲ្យស្វាមីលោកស្រីនៅពន្ធនាគារហើយគាត់អត់បានធ្វើអីខុសអញ្ចឹងគាត់គាត់ថាទៅនិយាយថាទៅរកស៊ីអីធម្មតាអញ្ចឹងចាប់មើលមកឃុំទៅអត់ប្រើឲ្យឃុំឃាំងមិនឲ្យបងប្អូនសាច់ញាតិអញ្ចឹងដឹងអញ្ចឹងវានិយាយថារងតាចាយុទ្ធធរឲ្យជាតាមលោកចិត្តមួយហ៎បាទកម្លាំងនគរបាលបានចាប់ខ្លួនមេឃុំបោះខ្នុលជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិគឺលោកហ៊ុនសកុងនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកាលពីព្រឹកថ្ងៃទី5ខែកញ្ញាកន្លងទៅលោកត្រូវបាននគរបាលចាប់ខ្លួនពេលដែលលោកប្រកបមុខរបរជាអ្នករត់ម៉ូតូឌុបនៅទីនោះនិងត្រូវបានបញ្ជូនមកសាកសួរបន្តនៅស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមកាលពីថ្ងៃទី6ខែកញ្ញាមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាការចាប់ខ្លួននេះសមត្ថកិច្ចមិនបានបង្ហាញដោយការចាប់ខ្លួនពីតុលាការនោះទេបាត់គិតត្រឹមដើមខែកញ្ញាឆ្នាំ2019នេះមានមន្ត្រីគណៈបកប្រឆាំងសរុបចំនួន20នាក់ហើយដែលត្រូវបានរបបក្រុងភ្នំពេញចាប់ខ្លួននិងកំពុងស្ថិតនៅក្នុងពន្ធនាគារចំណែកឯអ្នកដែលត្រូវបានកោះហៅវិញមានចំនួនដល់ទៅ156នាក់ឯណោះបានលោកនាងជាទីមេត្រីឥឡូវនេះយើងងាកមកពិនិត្យព័ត៌មានតាក់ទងនឹងអតីតអ្នកយកព័ត៌មានអាស៊ីសេរីចំនួន2រូបវិញម្ដងបាត់មេធាវីកាពីក្ដីឲ្យអតីតអ្នកយកព័ត៌មានអាស៊ីសេរីនឹងដាក់ពាក្យស្នើសុំទៅចៅក្រមសាលាដំបូងរាជធានីភ្នំពេញនៅពាក់កណ្ដាលខែកញ្ញានេះដើម្បីស្នើសុំឲ្យតុលាការពន្យារការប្រកាសសាលក្រមលើករណីលោកអ៊ុនឈិននិងលោកយៀងសុធិរិនមេធាវីកាពីក្ដីឲ្យអតីតអ្នកយកព័ត៌មានអាស៊ីសេរីគឺលោកសំចម្រើនប្រាប់ថាលោកបានសួរទៅមន្ត្រីសាលាដំបូងរាជធានីភ្នំពេញច្រើនដងហើយតែខាងតុលាការប្រាប់ថាចៅក្រមមិនទាន់កំណត់ថ្ងៃជាក់លាក់ក្នុងការប្រកាសសាលក្រមនៅឡើយទេចាំមើលលើសពីថ្ងៃ15គឺខ្ញុំដាក់ហើយខ្ញុំមិនឲ្យយូរទេខ្ញុំដាក់សុំឲ្យប្រកាសណាពីរឿងតែម្ដងទៅពីរឿងព្រោះថ្ងៃការកំណត់ថ្ងៃ30គឺប្រកាសទាំងពីរបាទចៅក្រមសាលាដំបូងរាជធានីភ្នំពេញលោកអឹមវណ្ណៈបានលើកពេលប្រកាសសាលក្រមលើសំណុំរឿងអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំង2នាក់កាលពីថ្ងៃទី30ខែសីហាដោយគ្មានប្រាប់មុននិងមិនបានកំណត់ពេលវេលាប្រកាសសាលក្រមជាក់លាក់នៅឡើយទេដោយប្រើប្រាស់មូលហេតុថាលោកជាប់រវល់ប្រជុំនៅឯក្រសួងយុទ្ធភ័ពអាស៊ីសេរីនៅមិនទាន់អាចសុំការបញ្ជាក់រឿងនេះពីអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញលោកអ៊ីរ៉ាននិងចៅក្រមកាន់កាប់សំណុំរឿងលោកអមវណ្ណៈបានឡើយទេនៅថ្ងៃទី10ខែកញ្ញានេះដោយពួកលោកមិនលើកទូរស័ព្ទបាទលោកអ៊ុនឈិននិងលោកយៀងសុធិរិនត្រូវបានតុលាការរបបក្រុងភ្នំពេញចាប់ប្រកាន់ពីបទចំនួន2បទល្មើសគឺទី1គឺបទផ្ដល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការការពារជាតិនិងបទល្មើសទី2តាក់ទងនឹងការផលិតវីដេអូអាភាសតុលាការបានឃុំខ្លួនអ្នកទាំងពីរនៅក្នុងពន្ធនាគារព្រៃសរអរិយាពេលជាង9ខែមុននឹងអនុញ្ញាតឲ្យនៅក្រៅឃុំបណ្ដោះអាសន្នបាទមន្ត្រីសង្កេតអង្កេតជាន់ខ្ពស់នៃសមាគមអាត6និងជាអ្នកធ្លាប់ត្រូវបានតុលាការពន្យាពេលប្រកាសសាលក្រមគឺលោកយីសុកសានហៅការលើកពេលប្រកាសសាលក្រមលើសំណុំរឿងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីនេះថាជាចេតនានយោបាយ
រដ្ឋាភិបាលជាពិសេសពាក់ព័ន្ធនឹងតុលាការវាខាតប្រយោជន៍ត្រង់ថាយើងទៅធ្វើការងាររឿងនឹងកាត់ហើយយើងមិនហ៊ានសម្រេចទុកចោលទាំងទៅហើយយើងលើកពេលពេលខ្លះយើងប្រកាសអញ្ចឹងទៅវាធ្វើឲ្យពេលវេលានឹងកាន់តែច្រើនទៅច្រើនទៅអានឹងវាបំផ្លាញថាវិការរដ្ឋណាយើងខ្ជាខ្ជាយណាអានឹងហើយដែលជាធម្មតាតែរឿងនយោបាយគឺមិនទៅគិតគូរអំពីប្រជាជាតិទេវាច្រើនតែគិតគូររឿងប្រជាបកលបាក់ពួកក្រុមដែលធ្វើឲ្យគេថាថាធ្វើឲ្យតែឈ្នះណាតែចង់ថាចំណេញឬខាតយើងអត់បានគិតទេបាទសហគមន៍ជាតិនិងអន្តរជាតិថ្កោលទោសរបបក្រុងភ្នំពេញជាបន្តបន្ទាប់ចំពោះចំណាត់ការលើអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីទាំង2រូបនេះកាលពីពេលថ្មីៗនេះតំណាងរាជសារ៉ារ៉ាំរិចចំនួន5នាក់បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយទាមទារឲ្យរបបលោកហ៊ុនសែនទម្លាក់ចោលបទចោទប្រកាន់លើអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំង2រូបនេះជាកំហិតសមាជិកសភាសារ៉ារ៉ាំរិចចាត់ទុកការចោទប្រកាន់លើអ្នកទាំងពីរនេះថាជាការប្រឌិតឡើងទាំងស្រុងនិងជាផ្នែកមួយនៃការវាយប្រហារលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរបានលោកនាងជាទីមេត្រីព័ត៌មានដាច់ដឡៃមួយទៀតមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនមូណាប្រាប់ថាឈ្មួញមួយចំនួនបានយកងារជាអង្គញាដើរបោកប្រាស់ប្រជាពលរដ្ឋនិងធ្វើចំនួនល្មើសច្បាប់បន្ថែមពីលើនេះឈ្មួញនិងមន្ត្រីរាជការទាំងយោធានិងស៊ីវិលខ្លះនាំគ្នាទិញងារជាអង្គញាដើម្បីពង្រឹងរបររកស៊ីទុច្ចរិតជាជាងចង់ចូលរួមជួយដល់ការអភិវឌ្ឍជាតិបានលោកប៉ែនបណ្ណាគ្រប់គ្រងការអភិវឌ្ឍនិងគ្រប់គ្រងការវិធានការហាមកងកម្លាំងប្រដាប់អាវុធមិនឲ្យមានងារជាអង្គញាព្រោះលោកថាកងកម្លាំងប្រដាប់អាវុធដែលមានងារជាអង្គញាមួយចំនួនបានរកស៊ីកាប់ឈើនិងរំលោភដីធ្លីពលរដ្ឋតាមមិនតាមតែចំពោះកងកម្លាំងប្រដាប់អាវុធទេជួសនៅក្នុងជួរមន្ត្រីស៊ីវិលក៏អត់ត្រូវឲ្យមានដែរតែជាន់ខ្ពស់នៅក្នុងរាជវិលណាក៏ត្រូវឲ្យមានងារជាអង្គញាដែរដើម្បីគុណតម្លៃសិទ្ធិស្មោះត្រង់ចំពោះការងាររដ្ឋអញ្ចឹងណាតែគាត់ជាមន្ត្រីផងអញ្ចឹងការងារគាត់ជាអង្គញាហ្នឹងក៏អាចយកទួនាទីហ្នឹងទៅគ្របលើរបបរបស់គាត់ការដែលបានឲ្យមានអង្គញានៅក្នុងកងប្រដាប់អាវុធហើយក៏យើងអាចសុំបន្តទៀតនៅក្នុងរដ្ឋាភិបាលវិលដែរក៏កុំឲ្យមានដែរអញ្ចឹងណាបាទបច្ចុប្បន្នក្រសួងការពារជាតិនិងក្រសួងមហាផ្ទៃកំពុងធ្វើជំរឿនជំរុះងារជាអង្គញាចេញពីជួរកងកម្លាំងប្រដាប់អាវុធតាមបញ្ជារបស់លោកហ៊ុនសែនរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ប្រាប់សារព័ត៌មាននៅក្នុងស្រុកថាក្រសួងការពារជាតិមានមន្ត្រីយោធាជាអង្គញាសរុបទៅដល់ទៅចំនួន99នាក់នៅក្នុងនោះគឺ65នាក់នៅចំណុះអគ្គបញ្ជាការដ្ឋានកងទ័ពនិង34អ្នកផ្សេងទៀតនៅចំណុះទីស្ដីការក្រសួងការពារជាតិអាស៊ីសេរីគ្មានប្រភពសមការបញ្ជាក់បន្ថែមពីចំនួនអង្គញាសរុបឬការចូលរួមចំណាយរបស់អង្គញាជួយដល់ស្ថាប័នរដ្ឋពីសំណាក់រដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងលោកគង់សំអុលបានឡើយទេនៅថ្ងៃទី10ខែកញ្ញានេះបាទលោកប៉ែនបូណាសង្កេតឃើញថាប្រមាណឆ្នាំចុងក្រោយនេះឈ្មោះមានងារជាអង្គញាខ្លះបានយកតួនាទីនិងងាររបស់ខ្លួនទៅសម្ញែងដើម្បីសម្លុតពលរដ្ឋនិងមន្ត្រីនៅតាមមូលដ្ឋានក្នុងការធ្វើឡើងដើម្បីកេងប្រវ័ញ្ចដីធ្លីប្រៃឈើដូចជាអង្គញាគុំក្រឹងមន្ត្រីយោធានៅខេត្តកញ្ចេះអង្គញាហូចំរានជាដើមបាទលោកនាងជាទីមេត្រីព័ត៌មានតកតងនឹងអង្គការលីកាដូនិងសមាគមធាងថ្នោតនៅក្នុងសំណុំរឿងតកតងនឹងការចេញរបាយការណ៍ស្ដីពីបំណុលវណ្ណករបស់ប្រជាពលរដ្ឋខ្មែរវិញម្ដងបាទនៅថ្ងៃនេះគឺគណៈគ្រប់គ្រងអង្គការលីកាដូសមាគមធាងថ្នោតនិងអង្គការដំឡារភាពកម្ពុជាបានបដិសេធចូលរួមកិច្ចពិភាក្សាចង្អៀតនៅឯទីស្ដីការគណៈរដ្ឋមន្ត្រី
ក្នុងលិខិតរបស់អង្គការលីកាដូនិងសមាគមធាងថ្នោតចេញផ្សាយនៅថ្ងៃទី10កញ្ញាបានបញ្ជាក់ថាការមិនចូលរួមប្រជុំសាជាថ្មីនេះដោយសារតែមិនមានអ្វីត្រូវបកស្រាយនិងបញ្ចូលបន្ថែមទៀតទេហើយសូមតម្កល់ការពន្យល់របស់តំណាងអង្គការដែលបានបកស្រាយនៅក្នុងកិច្ចពិភាក្សាចង្អៀតកាលពីថ្ងៃទី4កញ្ញាកន្លងទៅចំណែកឯអង្គការដំឡាភៀបកម្ពុជាវិញលើកឡើងថាការមិនទៅចូលរួមនៅក្នុងកិច្ចពិភាក្សានេះគឺដោយសារតែលោកព្រីបកុលកំពុងជាប់បំពេញបេសកកម្មអន្តរជាតិនៅឯទ្វីបអឺរ៉ុបអ្នកអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលបានចេញលិខិតកោះអញ្ជើញដាច់ដライពីគ្នាគឺកោះហៅគណៈគ្រប់គ្រងអង្គការលីកាដូនិងសមាគមធាងថ្នោតឲ្យមកជជែកគ្នាជុំវិញរឿងដែលស្ថាប័ននេះបានចេញរបាយការណ៍ផ្សាយស្ដីពីស្ថានភាពមីក្រូហិរញ្ញវត្ថុបន្ទាប់ពីមានការជជែកគ្នាមិនបានដាច់ស្រេចកាលពីសប្ដាហ៍មុនចំណែកឯអង្គការដំឡាភៀបឯនោះវិញក៏ត្រូវបានមន្ត្រីនាំពាក្យឬក៏អង្គភាពរដ្ឋាភិបាលអញ្ជើញឲ្យមកពិភាក្សាលើអត្ថបទដែលមានចំណងជើងថាចំណុចស្ដីពីការសម្រេចចិត្តដ៏សំខាន់ដែលត្រូវធ្វើសម្រាប់កម្ពុជាដែលកិច្ចប្រជុំនេះធ្វើឡើងនៅទីស្ដីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី11ខែកញ្ញាស្អែកបាត់ឆ្លើយតបចំពោះការបដិសេធនេះអង្គភាពអ្នកណាំពាក្យរដ្ឋាភិបាលបានចេញសេចក្តីថ្លែងការណ៍មួយដោយបានសម្ដែងការសោកស្ដាយចំពោះការចរានចោលភាពជាដៃគូរបស់អង្គការទាំង3គឺអង្គការដំឡាភាពកម្ពុជាអង្គការលីកាដូនិងសមាគមធាងថ្នោតតាមរយៈកិច្ចប្រជុំសន្ទនាផ្ទៃក្នុងរវាងស្ថាប័នជំនាញរដ្ឋាភិបាលរបបក្រុងភ្នំពេញបានចាត់ប្រកាន់អង្គការលីកាដូនិងសមាគមធាងថ្នោតថាមិនបានបង្ហាញនូវសុចរិតភាពរបស់ខ្លួនពាក់ព័ន្ធនឹងការចេញផ្សាយរបាយការណ៍ដែលបានចាត់ប្រកាន់ថាមានប្រជាពលរដ្ឋខ្មែរប្រមាណជាង2លាននាក់បច្ចុប្បន្នកំពុងជាប់ជំពាក់បំណុលវណ្ឌកនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបានណែនាំពីរដ្ឋាភិបាលលោកផៃសិផានបញ្ជាក់ថាលោកមានការខកចិត្តយ៉ាងខ្លាំងចំពោះការបដិសេធនេះតែទោះជាយ៉ាងណាក៏ដោយលោកបញ្ជាក់ថារដ្ឋាភិបាលនឹងពិចារណាថាតើនឹងត្រូវដោះស្រាយយ៉ាងណាចំពោះអង្គការសមាគមទាំង3នេះនាពេលខាងមុខបាទលោកនាងជាទីមេត្រីជាជាងបើកសវនាការជំនុំជម្រះលើសំណុំរឿងលោកកឹមសុខាពីបទចោទថាក្បត់ជាតិបន្ទាប់ពីអាជ្ញាធរបានចាប់ខ្លួនមេបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិរូបនេះហើយបានជាង2ខែមកនោះតុលាការកំពូលបានបើកសវនាការសម្រាប់រំលាយគណៈបកប្រឆាំងមួយនេះទៅវិញអ្នកឃ្លាំមើលវិស័យច្បាប់ហៅសាដីកាកម្រាស់53ទំព័រពីរឿងរំលាយគណៈបកប្រឆាំងនេះថាជាការអនុវត្តច្បាប់បែបប្រតិសកម្មនិងជាការអនុវត្តច្បាប់ធាក់ថយក្រោយផ្ទុយពីគោលការណ៍ច្បាប់ក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានច្រានចោលការលើកឡើងនេះបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍របស់លោកជីវតាជុំវិញព័ត៌មាននេះអ្នកវិភាគយល់ថាសាដិការំលាយគណៈបកសង្គ្រោះជាតិបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រព័ន្ធយុតិធម៌និងច្បាប់នៅកម្ពុជាកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017តុលាការកំពូលបានសម្រេចចេញសាលដីការំលាយគណៈបកសង្គ្រោះជាតិដោយយោងទៅលើច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាចម្បងច្បាប់ដ៏ចម្រូងចម្រាសនេះត្រូវបានរដ្ឋសភាដែលមានតែតំណាងរាស្ត្រពីគណៈបកកាន់អំណាចអនុម័តយ៉ាងប្រញាប់ប្រញាល់នៅដើមឆ្នាំ2017ក្នុងគ្រាប្រទេសកម្ពុជាកំពុងមានវិបត្តិនយោបាយគណៈបកសង្គ្រោះជាតិគឺជាគណៈបកដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋខ្មែរជាង3លាននាក់តាមរយៈការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2013ដែលមានអាសនៈរដ្ឋសភាចំនួន55អាសនៈ
ចេតនារំលាយគណៈបក្សសង្គ្រោះជាតិត្រូវគេមើលឃើញថាបានធ្វើឡើងជាប្រព័ន្ធដោយមានកិច្ចសហការគ្នារវាងស្ថាប័នជាតិកម្ពុជាទាំង3គឺអង្គនីតិប្រតិបត្តិឬរដ្ឋាភិបាលអង្គនីតិបញ្ញត្តិឬរដ្ឋសភានិងតុលាការរដ្ឋសភាឯកបកបានធ្វើច្បាប់មួយបើកដៃឲ្យតុលាការកំពូលមានអំណាចរំលាយគណៈបកប្រឆាំងដោយមិនឲ្យមានសិទ្ធិប្តឹងឧទ្ធរណ៍ក្រសួងមហាផ្ទៃដែលតំណាងឲ្យរដ្ឋាភិបាលបានខ្ចីដៃគណៈបករណបខ្លួនចំនួន2ឲ្យដាក់ពាក្យបណ្តឹងមកក្រសួងរបស់ខ្លួនដើម្បីសុំរំលាយគណៈបកសង្គ្រោះជាតិចំណែកតុលាការកំពូលក៏បានបើកសវនាការសម្រាប់រំលាយគណៈបកប្រឆាំងមួយនេះដោយមិនខ្វល់ពីអវត្តមានចុងចម្លើយនិងសាកសីហើយបិទផ្លូវតវ៉ាបើទោះជារដ្ឋធម្មនុញ្ញកម្ពុជាចែងថាកម្ពុជាមានតុលាការ3ថ្នាក់គឺសាលាដំបូងសាលាឧទ្ធរណ៍និងតុលាការកំពូលក្តីបណ្ឌិតឡាវម៉ុងហៃអ្នកវិភាគបញ្ហាសង្គមនិងនយោបាយមានប្រសាសន៍ថាសាលាដីការំលាយគណៈបក្សសង្គ្រោះជាតិរបស់តុលាការកំពូលបានបង្កើតនៅគំរូដ៏អាក្រក់ជាប្រវត្តិសាស្ត្រមួយសម្រាប់ប្រព័ន្ធច្បាប់នៅកម្ពុជាផែនការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគណៈបកមានសក្តានុពលអាចដណ្ដើមជ័យជំនះលើគណៈបកប្រជាជនកម្ពុជាតាមរយៈសញ្ញាឆ្នោតនោះទំនងជាបានចាប់ផ្ដើមតាំងពីតំណាងរាស្ត្រគណៈបកកាន់អំណាចធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនៅលើកដំបូងនៅដើមខែមីនាឆ្នាំ2017មកម្លេះហើយបន្ទាប់មកបានយកច្បាប់ថ្មីនេះទៅអនុវត្តលើអង្គហេតុនៃសកម្មភាពនានារបស់គណៈបកសង្គ្រោះជាតិដែលកើតមានមុនច្បាប់នេះបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាការអនុវត្តច្បាប់ធាក់ថយក្រោយបែបនេះផ្ទុយពីគោលការណ៍គតិយុត្តប្រកាន់កម្មសថាក្នុងសាលាការនឹងថាខាងអាមេរិកគេជួយគណៈបកសង្គ្រោះឲ្យធ្វើកម្មភាពដើម្បីរួមរំរថាបានយកការចាប់ប្រកាន់នឹងយកទៅសំអាងឬអានេះកើតនៅឆ្នាំ2013សម្បើនោះមុនច្បាប់នឹងចេញជាធរមានគេថានិតិវិធីរដ្ឋប្រវេណីនឹងអាចមានប្រតិកម្មបានបាទនៅវាអយុត្តិធម៌ព្រៀបពីគោលការណ៍ច្បាប់បណ្ឌិតឡៅម៉ុងហៃប្រៀបធៀបការរំលាយគណៈបក្សសង្គ្រោះជាតិដូចគ្នាទៅនឹងករណីម្ចាស់ផ្ទះរំលាយកិច្ចសន្យាជួលផ្ទះនៅកណ្ដាលទីគឺជាការបំពានច្បាប់កិច្ចសន្យាដែលបានព្រមព្រៀងគ្នារួចហើយបាទបាទបោះចោលគេបានអាសនៈបានអីចឹងតែហើយទៅជាមានការគ្រប់គ្រងអីច្រើនចឹងទៅវាដូចជាយើងតែមានកុងត្រារវាងបុគ្គល2នាក់ចឹងបាទតែជួបផ្ទះឲ្យគេហើយគេបើដៃគេប្រើប្រាស់មានលក្ខខណ្ឌអីចឹងទៅដូចជាច្បាប់អញ្ចឹងបាទហើយគេបកបអាជីវកម្មគេបានជួបគេអីទៅថាអឺអានឹងធ្វើអត់ត្រូវទេគឺទៅគឺអាកុងត្រាថ្មីបើតែដល់ខ្លួនឯងជាម្ចាស់មានអំណាចទៅគឺបខំគេតែបងតែឯងធ្វើអត់ត្រូវទេដូចជាតែឯងអត់បានធ្វើតាមអ្វីដែលអាកុងត្រាស្បៃនឹងបានកំណត់ទេតែទៅចេញទៅចេញពីផ្ទះហ្នឹងទៅផ្ទះតែជួលហ្នឹងបាទអានឹងវាអត់ត្រូវទេខុសទៅគោលការណ៍យុត្តិធម៌ហ្នឹងហើយអ្នកនាំពាក្យក្រសួងយុតិធម៌ប្រកាសថាច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយมันបានអនុវត្តធាក់ថយក្រោយទេហើយក៏มันបានធ្វើឡើងសម្រាប់រំលាយគណៈបកសង្គ្រោះជាតិដែរទោះជាយ៉ាងណាលោកជិនម៉ាលីនទទួលស្គាល់ថាសន្ទរកថារបស់អនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដែលបានថ្លែងទៅកាន់អ្នកគាំទ្រនៅក្នុងប្រទេសអូស្ត្រាលីកាលពីឆ្នាំ2013នោះគឺកើតឡើងមុនពេលមានច្បាប់នេះពិតមែន
តែលោកនៅតែអះអាងថានៅមានសកម្មភាពផ្សេងទៀតរបស់ថ្នាក់ដឹកនាំគណបកប្រឆាំងមួយនេះដែលជាមូលហេតុនាំឲ្យតុលាការសម្រេចរំលាយអ្វីដែលកើតឡើងមុនច្បាប់នឹងចេញវាគ្រាន់តែជាមូលដ្ឋាននៃការពិចារណាទេណាការលើកឡើងរបស់លោកកឹមសុខាការថ្លែងរបស់កឹមសុខាគឺជាមូលដ្ឋានមួយក្នុងការពិចារណាទេក៏ប៉ុន្តែវាមានសកម្មភាពផ្សេងផ្សេងទៀតគ្រប់សំជាមួយនឹងសកម្មភាពរបស់លោកសំរងស៊ីនិងសកម្មភាពរបស់ថ្នាក់ដឹកនាំកំពូលរបស់គណៈបក្សប្រជាជាតិដែលមានជាបន្តបន្ទាប់រហូតដល់គណៈបក្សនឹងធ្វើការរំលាយចឹងជាខុសការច្បាប់អានេះមិនមែនតកតងឬប្រតិកម្មអីនោះទេមិនមែនដោយសាររឿងនឹងកើតឡើងមុនច្បាប់ហើយហើយរំលាយដោយសារតែព្រឹត្តិការណ៍កើតឡើងមុនច្បាប់នឹងចេញមិនមែនទេបើទោះជាមានការបដិសេធពីលោកជិនម៉ាលីនបែបនេះក្តីលោកកឹមសុខាគឺជាបុគ្គលដែលសាលដីការបស់តុលាការកំពូលលើកយកមករៀបរាប់ធ្វើជាតលហីកចម្បងនៅទំព័រមុខគេនិងច្រានជាងគេដើម្បីធ្វើជាសេចក្តីសំអាងហេតុរំលាយគណៈបកសង្គ្រោះជាតិសកម្មភាពនិងសេចក្តីថ្លែងការណ៍នានារបស់លោកកឹមសុខាពីអតីតកាលរួមទាំងការបង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅឆ្នាំ2002ផងក៏ត្រូវបានតុលាការកំពូលដាក់បញ្ចូលក្នុងសាលដីការបស់ខ្លួនដែរទំព័រទី4ចំណុច2នៃសាលដីកាសរសេរថាសម្ដីរបស់លោកកឹមសុខាក្នុងឋានៈជាអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលបានរៀបរាប់នៅក្នុងវីដេអូឃ្លីបខាងលើនេះគឺជាភស្តុតាងដ៏សំខាន់មិនអាចប្រកែកបានអំពីការចំណុះរបស់គណៈបក្សសង្គ្រោះជាតិនេះទៅនឹងបរទេសហើយស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់បរទេសក្នុងការរៀបចំនិងចាត់ចែងអនុវត្តផែនការឃុបឃិតគ្នាជាសម្ងាត់ដើម្បីផ្ដួលរំលំរដ្ឋអំណាចស្របច្បាប់បច្ចុប្បន្នតាមទម្រង់បដិវត្តដោយយកគំរូតាមប្រទេសយូហ្គោស្លាវីសេប៊ីជ្រកក្រោមលេះនៃទិសស្លោនយោបាយការផ្លាស់ប្ដូរជាវិជ្ជមាននិងក្រោមលេះនៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សសម្រាប់បណ្ឌិតឡាវម៉ុងហៃអ្វីដែលកាន់តែមិនយុត្តិធម៌សម្រាប់គណៈបក្សសង្គ្រោះជាតិនិងម្ចាស់ឆ្នោតរបស់គណៈបក្សប្រជាមួយនេះគឺតុលាការកំពូលបានបកស្រាយខ្លឹមសារច្បាប់ថ្មីស្ដីពីគណៈបកនយោបាយតាមអំពើចិត្តដើម្បីតម្រូវចិត្តដើមមិនដឹងគឺក្រសួងមហាផ្ទៃដែលប្តឹងសុំរំលាយគណៈបកប្រឆាំងមួយនេះគឺថាយកអាច្បាប់ហ្នឹងយកមកឲ្យនិយមន័យបាទដូចជាបាត់មើលវិខាំងតារាហ្នឹងនៅក្នុងច្បាប់ដែលវិសោធនកម្មបាត់មាននិយមន័យទេតែប៉ុន្តែនៅតុលាការយកមកឲ្យនិយមន័យនិយមន័យទៅណប់ទៅទៅតាមបាត់មើលខាងព្រះអញ្ញានិងភិកីរដ្ឋាភិបាលដែលប្តឹងប្រដល់ហ្នឹងព្រោះដូចជារឿងដាក់សម្ញាក់សមោជាមួយនឹងបរទេសហ្នឹងចាប់ប្រកាន់លោកតំសុខាដែលជាប្រធានគណៈបកហ្នឹងគុកគិតឲ្យជាមួយបរទេសដើម្បីរំលំរដ្ឋាភិបាលគឺករណីហ្នឹងវាអត់ទាន់ជាអច្បាប់ផងបាទទើបតែចោលប្រកាន់ព្រោះហ្នឹងជាបាត់ចោលប្រកាន់នោះចំពោះនៅក្នុងសាលាការខ្ញុំឃើញហ្នឹងបាទអញ្ចឹងបានវាអយុត្តិធម៌គឺបាត់ល្បឿនពូពូគេត្រូវឲ្យនិយមន័យឲ្យបានច្បាស់លាស់នៅតែក្នុងច្បាប់ឲ្យស្អាតតែម្ដងចាព្រោះយើងដាក់ជាទូទៅយ៉ាងនេះវាបកស្រាយហើយឃើញមែនបកស្រាយឲ្យនិយមន័យនៅក្នុងតារាការអានេះវាអត់ទេក្រោយពីសក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានរដ្ឋសភាឯកបៈប្រកាសជាការប្រញាប់ដោយមិនបានទុកពេលឲ្យសង្គមស៊ីវិលចូលរួមផ្ដល់យោបល់នោះការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាបានផ្ដល់អនុសាសន៍កែលម្អជូនដល់ស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលដោយរំលឹកថាសុចរិតភាពនៃការបោះឆ្នោតនៅក្នុងលទ្ធិប្រជាធិបតេយ្យសេរីពហុបកមិនអាចនឹងត្រូវបានធានាឡើយប្រសិនបើគណៈបកនយោបាយទាំងឡាយមិនអាចប្រើប្រាស់សេរីភាពបញ្ចេញមតិយោបល់រាប់ទាំងសិទ្ធិក្នុងការស្វែងរកការទទួលព័ត៌មាននិងការចែករំលែកព័ត៌មាន
អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាក៏បានលើកឡើងពីបញ្ហានៅក្នុងមាត្រា6ដែរច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលចុះហត្ថលេខាប្រកាសឲ្យប្រើដោយប្រមុខរដ្ឋស្ដីទីនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកសាយឈុំចុះកាលបរិច្ឆេទនៅដើមខែមីនាឆ្នាំ2017នោះមិនបានផ្ដល់និយមន័យដល់មាត្រា6ទេមាត្រា6ចែងថាគ្រប់គណៈបកនយោបាយមិនត្រូវធ្វើសកម្មភាពណាមួយដូចខាងក្រោម1ធ្វើឲ្យមានអបគមដែលនាំឲ្យអន្តរាយដល់ឯកភាពជាតិនិងបូរណភាពដែនដី2ធ្វើវិធាងសនាប្រឆាំងនឹងរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបរាជានិយមអាស្រ័យធម្មនុញ្ញ3ធ្វើឲ្យប៉ះពាល់សន្តិសុខនៃរដ្ឋ4បង្កើតកម្លាំងប្រដាប់អាវុធ5ធ្វើការញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិក្រៅពីបណ្ឌិតឡាវម៉ុងហៃដែលមានប្រសាសន៍ថាពាក្យពេចន៍ក្នុងមាត្រា6ដែលមិនកំណត់និយមន័យនេះអាចនាំឲ្យមានគ្រោះថ្នាក់ក្នុងការអនុវត្តច្បាប់នោះការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាក៏បានសម្ដែងក្តីព្រួយបារម្ភរបស់ខ្លួនត្រង់ចំណុចនេះដែរស្ថាប័នសហប្រជាជាតិនេះលើកឡើងថាពាក្យពេចន៍មិនច្បាស់លាស់និងស្រពេចស្រពិលក្នុងកថាខណ្ឌទី1ទី2ទី3នឹងទី5នៃច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះអាចនាំឲ្យមានការបកស្រាយជាអត្តនោម័តដូច្នេះហើយវានឹងកម្រិតកំណត់សិទ្ធិស្របច្បាប់របស់ប្រជាពលរដ្ឋដែលបានប្រើប្រាស់តាមរយៈគណៈបកនយោបាយទោះជាយ៉ាងណាតុលាការកំពូលដែលមានចៅក្រមមួយចំនួនជាសមាជិកជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជានោះបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ដោយលើកហេតុផលថាសកម្មភាពរបស់គណៈបកសង្គ្រោះជាតិបានបំពានធ្ងន់ធ្ងរដល់រដ្ឋធម្មនុញ្ញនិងច្បាប់គណៈបកនយោបាយថ្មីនេះអង្គហេតុនៃសកម្មភាពនានាដែលតុលាការបានលើកយកមកចោទប្រកាន់គណៈបកសង្គ្រោះជាតិថាបានបំពានច្បាប់ធ្ងន់ធ្ងរហើយរៀបរាប់នៅក្នុងសាលដីកានេះរួមមានពាក្យសម្ដីរបស់លោកកឹមសុខានៅឆ្នាំ2013ថ្លែងទៅកាន់អ្នកគាំទ្រនៅប្រទេសអូស្ត្រាលីថាសហរដ្ឋអាមេរិកគាំទ្រលោកឲ្យធ្វើការផ្លាស់ប្ដូរដោយវិជ្ជមាននឹងការបង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារបស់លោកនៅឆ្នាំ2002ការប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតឆ្នាំ2013របស់គណៈបក្សសង្គ្រោះជាតិនឹងការដឹកនាំបាតុកម្មមហាជននៅទីលានប្រជាធិបតេយ្យរបស់គណៈបក្សនេះបាតុកម្មបិទផ្លូវវែងស្រែងរបស់កម្មករដើម្បីទាមទារប្រាក់ខែគោលនៅឆ្នាំ2014និងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅរបស់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលដើម្បីទាមទារដោះលែងមន្ត្រីសិទ្ធិមនុស្សនៃអង្គការអាតហុកចំនួន5រូបពីពន្ធនាគារព្រៃសរក្នុងបណ្ដឹងរបស់ខ្លួនដាក់ទៅកាន់តុលាការកំពូលក្រសួងមហាផ្ទៃចោទថាអង្គទាំងអស់នេះគឺជាផែនការបដិវត្តពណ៌ប៉ុនប៉ងផ្ដួលរំលំរដ្ឋអំណាចកម្ពុជាស្របច្បាប់និងជាផែនការមានលក្ខណៈប្រព័ន្ធដោយមានបកប្រឆាំងជាស្នូលនឹងមានអង្គការមិនមែនរដ្ឋាភិបាលទទួលលុយពីបរទេសបណ្ឌិតឡាវម៉ុងហៃអ្នកវិភាគបញ្ហាសង្គមនិងនយោបាយហៅសាលដីការំលាយគណៈបកសង្គ្រោះជាតិរបស់តុលាការកំពូលថាជាសាលដីការអយុត្តិធម៌ក្នុងប្រវត្តិសាស្ត្រកម្ពុជាលោកបញ្ជាក់ថាយុត្តិធម៌មិនអាចកើតមានទេប្រសិនបើមិនមានការពិតនោះខ្ញុំជីវិតាអាស៊ីសេរីបានលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិក
ខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីស្រីសូមជូនពរដល់លោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា